ือกรมเปรียบเทียบคนนั้นจะมวยนั่งมารวมท่านหรือก็เนี่ยดักเตยให้เถอสู้คนนั้นแท้ยุ่มเทียมสมัติเพียบยุ่มดำใบเตยไปลองจังเหืองการเปรียบเทียบคือตกมัดดมให้เถอกระแต่ปีคนนั้นได้ท่าสมัติเพียบบางยุ่มในกรมดัดแน่จุยสู้สุดใจอ่ะคืนนี้ยุ่มใส่เรียบไงนี่ยุ่มมีประเทศบอลมวยแปะปอนจะมวยนั่งการเทียมครูนมลมาท่าสมัยบัดดมไงนี่ปัจจัยสบายจัดได้ใจดุ่มแหลกวิธีสร้างนี่แต่การประมูลคืนยุ่มดังแฮประมูลคืนกับปุ่มตัดไทยด้วยกับเรือជាបបិសាទក៏ដូចជាយើងចង់ណែនាំនៅភាសាមួយចំនួនទៅកាន់បងប្អូនដល់គ្នាចំណុចទី1ដែលបងប្អូនត្រូវធ្វើដំបូងគឺត្រូវតែដឹងពីសមត្ថភាពរបស់ខ្លួនឯងថាខ្លួនឯងនៅចំណុចណាហើយជាពិសេសគឺកុំប្រៀបធៀបខ្លួនឯងជាមួយនឹងមិត្តរួមថ្នាក់ឬក៏អ្នកដទៃហើយត្រូវសួរខ្លួនឯងថាខ្ញុំធៀបសមត្ថភាពខ្ញុំដើម្បីទៅប្រឡងអញ្ចឹងរឿងការប្រៀបធៀបគឺຕົកមួយដុំហើយត្រូវគិតតែពីខ្លួនឯងដែរថាសមត្ថភាពរបស់ខ្ញុំនៅកម្រិតណាពេលដែលបងប្អូនដឹងច្បាស់នៅចំណុចដែលខ្លួនឯងនៅកម្រិតណាហើយចូលទៅដល់ចំណុចទី2ចាប់ដើមរៀបការវិភាគនៅក្នុងការបង្រឹងសមត្ថភាពរបស់អូនទៅលើមុខវិជ្ជាមួយមួយឬក៏មេរៀនមួយដែលអូននៅខ្សោយដូចជាការដែលយើងប្រមូលឯកសារពាក់ព័ន្ធជាមួយនឹងមេរៀននឹងហើយទៅមើលវីដេអូមេរៀននឹងឡើងវិញមកកាលខ្ញុំរៀនបាក់ដុកធៀមចំពោះការធៀមប្រឡងហ្នឹងពេលដែលខ្ញុំដឹងសមត្ថភាពថាខ្ញុំនៅធំណាស់ហើយខ្ញុំចាប់ផ្ដើមទៅយកវីដេអូពាក់ព័ន្ធជាមួយមេរៀនទាំងអស់ហ្នឹងមកមើលឡើងវិញហើយខ្ញុំវឹកហាត់វាដោយខ្លួនឯងហើយបន្ទាប់មកខ្ញុំមើលហើយដល់ពេលដែលខ្ញុំយល់មេរៀនអស់ហ្នឹងហើយខ្ញុំចាប់ផ្ដើមធ្វើលំហាត់ទៅលើមេរៀននឹងឡើងវិញអញ្ចឹងខ្ញុំអាចបានប្រៀបធៀបខ្លួនឯងជាមួយអ្នកគេខ្ញុំត្រូវដឹងថាខ្លួនឯងខ្ញុំនៅធំណាស់ហើយខ្ញុំចាប់ផ្ដើមរៀបចំការភាពទាំងអស់ហ្នឹងដើម្បីរៀនទៅលើមេរៀនដែលខ្ញុំនៅខ្វះខាតដល់ពេលដែលអ្នកអរគ្នាដឹងថាខ្លួនឯងខ្វះខាតចំណុចណាហើយហើយយើងបានពង្រឹងទាំងអស់ហ្នឹងហើយចូលទៅដល់ចំណុចទី3គឺបងប្អូនអរគ្នាត្រូវតែចាប់ផ្ដើមប្រមូលនៅឯកសារទាំងអស់ហ្នឹងទុកដើម្បីយើងរៀនហើយចូលដល់ចំណុចទី4គឺការទៅប្រឡងបច្ចេកទេសនៅក្នុងថ្នាក់ឬក៏លោកគ្រូអ្នកគ្រូក៏ជារៀបចំនៅក្នុងការប្រឡងដើម្បីឲ្យយើងបានត្រៀមខ្លួនមុននឹងយើងទៅប្រឡងបាក់ដប់អញ្ចឹងក៏នរអ្នកគ្នាគួរតែចូលរួមប្រឡងជាមួយនឹងពួកគាត់ដើម្បីដឹងថាខ្លួនឯងនៅកន្លែងណាហើយខ្វះខាតអីបន្ថែមទៀតហើយជាពិសេសបើសិនជានៅក្នុងថ្នាក់រៀនគួរលោកគ្រូអ្នកគ្រូមានការប្រឡងហ្នឹងក៏ត្រូវតែចូលរួមដែរហើយមួយទៀតគឺការប្រឡងមួយនឹងមិត្តភ័ក្តិរបស់យើងបើសិនជាយើងមានក្រុមរបស់យើងហាលោកគ្រូអ្នកគ្រូក៏បានឲ្យវាសាមកយើងហើយអញ្ចឹងយើងអរគ្នានាំគ្នាអង្គុយប្រឡងនៅលើមេរៀនហ្នឹងជាមួយគ្នាអញ្ចឹងដើម្បីយើងដឹងថាសមត្ថភាពរបស់យើងនៅធំណាស់ហើយយើងបានត្រៀមខ្លួនច្បាស់ថាវិញ្ញាសាចេញមកបែបហ្នឹងយើងអាចគ្រប់គ្រងពេលគ្រប់គ្រងពេលវេលាបានល្អអត់ចំណុចទី5គឺសំខាន់មែនតើគឺសុខភាពអញ្ចឹងត្រូវថែសុខភាពឲ្យបានល្អនៅក្នុងការប្រឡងបាក់ដប់កុំភ័យកុំស្លន់ស្លោឬកុំដាក់សម្ពាធឲ្យខ្លួនឯងខ្លាំងពេកគឺអ្នកគ្នាត្រូវតែខំឲ្យអស់ពីចិត្តខំឲ្យអស់ពីសមត្ថភាពដែលខ្លួនឯងក៏ប៉ុន្តែកុំដាក់សម្ពាធលើខ្លួនឯងខ្លាំងរហូតដល់ឈឺឬក៏ភ័យបាក់ស្បាតអីអញ្ចឹងត្រៀមខ្លួនឲ្យបែបសบายៗត្រៀមខ្លួនឲ្យបានរៀបរយខ្ញុំជឿថាអ្នកគ្នាក៏អាចធ្វើបានចំណុចចុងក្រោយគឺចំណុចទី6ចំណុចសំខាន់ដែលខ្ញុំចង់ឲ្យអ្នកគ្នាធ្វើនៅក្នុងអំឡុងមួយខែនេះគួរតែសង្ខេបមេរៀនសំខាន់នៅតាមមុខវិជ្ជាមួយមួយដាក់ទូសភៅឬក៏ដាក់កណ្ដាស់នៅពេលអ្នកគ្នាបានសង្ខេបមេរៀនទាំងអស់ហ្នឹងទៅដាក់តាមមុខវិជ្ជានីមួយៗហើយអ្នកគ្នាអាចយកមើលមកបានគ្រប់ពេលទោះបីជាអ្នកគ្នាអង្គុយរង់ចាំឬក៏អ្នកគ្នាត្រូវមើលមេរៀនអ្នកគ្នាយកតែសំណុំឯកសារហ្នឹងមកដើម្បីមើលហើយសំខាន់ជាងហ្នឹងពេលអ្នកគ្នាត្រៀមទៅដល់ថ្ងៃបាក់ដប់អ្នកគ្នាមានឯកសារទាំងអស់ហ្នឹងហើយអញ្ចឹងថ្ងៃបាក់ដប់ហ្នឹងអ្នកគ្នាមុនប្រឡងមុខវិជ្ជាហ្នឹងថ្ងៃឬក៏មួយយប់អ្នកគ្នាយកតែសំណុំឯកសារពាក់ព័ន្ធជាមួយនឹងមុខវិជ្ជាហ្នឹងមកមើលតែប៉ុណ្ណោះមិនបាច់ចាំយកសភៅមកច្រើនទេអញ្ចឹងត្រូវតែសង្ខេបមេរៀនទាំងអស់ហ្នឹងដាក់ម្ដងដើម្បីអ្នកគ្នាស្រួលនៅក្នុងការមើលនេះគឺជាវិធីសាស្ត្រឬក៏ខ្ញុំចង់ណែនាំទៅកាន់អ្នកគ្នាឲ្យបីត្រៀមខ្លួនឲ្យបានល្អអញ្ចឹងសង្ឃឹមថាបងប្អូនអ្នកគ្នាអាចធ្វើបានល្អនិងជោគជ័យនៅក្នុងការប្រឡងបាក់ដប់នាពេលខាងមុខអរគុណបាយបាយ